គូអន្តរជាតិបាទគុណខ្មែរប៉ះបែលសេកអាយ៉ាចេញមកអត់រាក់ទាក់ជាមួយទេបាទកីឡាករបែលសេករូនេះអូម៉ាបាទលងសំណាងអាយ៉ាបាទមើលទៅដេប៉ារបស់អូម៉ានេះបាទគឺមិនធម្មតាទេបងប្អូនបាទដូចបានជម្រាបជូនពីប្រវត្តិប្រកួតកន្លងមកបាទគឺធ្លាប់ជួបកីឡាករគុណខ្មែរក៏ធ្លាប់ឈ្នះបាទកីឡាករគុណខ្មែរកន្លងមកអញ្ចឹងមិនថ្មីទេបាទសម្រាប់កីឡាករបរទេសនេះសម្រាប់ការប្រកួតបាទនៅសង្វៀនប្រទេសបាទកម្ពុជារបស់យើង បាទធាក់ជើងក្រោមមួយមួយបាទរបស់ឡុងសំណាងបាទ3គូកន្លងផុតទៅបាទគឺពេញ3ទឹកចាំមើលគូនេះបាទមានសន្លប់ឬក៏ពេញ3ទឹកដូចគ្នាបាទកីឡាករបង្គោលខៀវនេះអូយហូយបាទមកដៃចូលពោះទឹកបាទទៅលើឡុងសំណាងមើលទៅរហ័សរហួនណាស់កែងបត់ស្នាមមួយបាទរបស់កីឡាករអូម៉ាអូម៉ាម៉ាហៀអូម៉ាម៉ាហៀបាទមើលសាច់បាទគឺណែនតាន់តាប់ល្អមែនទែនចាប់កាច់គ្រា ហើយយ៉ាបាទឡុងសំណាងបិទកែងមកឡបាទធាក់ឆ្វេងត្រង់នេះកែងបាត់ឆ្វេងរបស់ឡុងសំណាងតែគ្រាកជាប់ពីអូម៉ាខ្ទាស់ជើងមិនដួលទេបាទឡុងសំណាងរក្សាចំហបាទល្អអូបាទគូនេះបាទដឹងតែជក់ចិត្តតែម្ដងបាទសម្រាប់ការប្រកួតរបស់អ្នកទាំងពីរបាទធាក់មួយជើងទាក់ជើងក្រោមរបស់ឡុងសំណាងមកគល់ក្រមបាទសងជើងក្រោមវិញពីអូម៉ាបាទអូម៉ានេះបាទគឺកីឡាបាទវាយក្បាច់បាទគឺល្អមែនទែនវាយស្ដាំរបស់ឡុងសំណាងមកគល់ក្រម បាទដើរចូលបាទកណ្ដាប់ដៃឆ្វេងរបស់អូម៉ាអាយ៉ាបាទអូម៉ានេះបាទគឺលេងចិត្តសាស្ត្រទៀតបាទលេងផ្លូវចិត្តឡុងសំណាងមែនទែនបាទអូម៉ាបាទចលោផងវាយផងត្រង់នេះជុកកងឆ្វេងរបស់អូម៉ាវាយឆ្វេងតែរបស់អូម៉ាម៉ាត់ឆ្វេងរបស់អូម៉ាអូបាទមើលទៅអត់ស្រួលទេទាត់ឆ្វេងវាយដោយភាពក្រវិញក្បាលបាទវៃឆ្លាតបាទអូម៉ាឡុងសំណាងបាទកំពុងតែដើរចូលវាយសងវិញធាក់មួយជើងរបស់ឡុងសំណាងខាយឆ្វេងវាយកែងស្ដាំរបស់ឡុងសំណាង អូយបាទឌឺដងផ្លែផ្កាតាមរយៈកាយផ្កាទៀតបាទសម្រាប់អូម៉ាចឹងចឹងអីបាទឡងសំឡាងទុកធ្វើអីបាទវាយមកបាទអាយ៉ាបាទវាយស្ដាំរបស់បង្គោលក្រមចាប់កាច់គ្រាជុំគង់អញ្ញាកដាលមកបែកបាទឡងសំណាងមិនទាន់បញ្ចេញស្នៀតពិសេសរបស់ខ្លួនមកទេបាទនៅស្ទាបស្ទង់មើលសិន បាទរកទីតាំងបាទរកកន្លែងដាក់ច្រកបាទចូលឲ្យបានល្អទាត់ឆ្វេងរបស់អូម៉ាឡុងសម្លាងដាក់ចូលទាត់ឆ្វេងទាត់ស្ដាំរបស់ឡុងសម្លាងអាយ៉ាយ៉ាយ៉ាទាត់ជើងក្រោមវាយស្ដាំទាត់ស្ដាំអូយបាទមកមកមកចង់បាយកង់ជើងក្រោមឡុងសម្លាងទាត់ស្ដាំឡុងសម្លាងទាត់ជើងក្រោមបាទទាត់ស្ដាំរបស់ឡុងសម្លាងទាត់ស្ដាំឡុងសម្លាងទាត់ស្ដាំរបស់ឡុងសម្លាងតែទៀតធាក់ទុំរបស់ឡុងសម្លាងអូយបាទដួលឡើយហើយទាត់ជើងក្រោមតែទៀតបាទគូអន្តរជាតិបាទគុណខ្មែរប៉ះកីឡាករបែសេចអាយ៉ាបាទចូលមកនៅរឿងសរុបដូចតាមទឹកទី1ចឹងបាទអូម៉ាម៉ាហៀឡុងសំណាងក៏ទទួលតាមការគូកែងបាត់ឆ្វេងរបស់ឡុងសំណាងទាត់ជើងក្រោមរបស់ឡុងសំណាងតែទៀតអូយបាទអូម៉ាម៉ាហៀណាចូលអូម៉ាចាប់កាច់គ្រាជង្គង់ស្ដាំជង្គង់ឆ្វេងសងវិញជង្គង់របស់ឡុងសំណាងស្ដាំម៉ាហេសងឆ្វេងជង្គង់សងចាប់កាច់គ្រាចាប់កាច់គ្រាជង្គង់ជង្គង់ទៅជង្គង់មកជង្គង់ស្ដាំរបស់ឡុងសំណាង ជង្គង់របស់ឡុងសំណាងជង្គង់សងរបស់អូម៉ាជង្គង់របស់អូម៉ាអាយ៉ាបាទចូលគៀនឹងមានកែងលើហើយវាយស្ដាំម្ដាយរបស់ឡុងសំណាងអ្នកលើកជង្គង់បាទខេត្តត្បូងឃ្មុំជង្គង់ឆ្វេងថែមរបស់ឡុងសំណាងអូម៉ាម៉ាត់ឆ្វេងម្ដាយឡុងសំណាងទាត់ជើងក្រោមមើលទៅជើងក្រោមអូម៉ាដូចជាអត់អីទេបាទបាទដោក្បាច់បាទលេងជង្គង់វិញបាទជង្គង់វិញម្ដងបាទរបស់ឡុងសំណាង ជង្គង់របស់អូម៉ាជង្គង់របស់ឡុងសំណាងជង្គង់បាទរបស់ឡុងសំណាងជង្គង់របស់អូម៉ាសងវិញបាទចាប់កាច់គ្រាអ្នកទាំងពីរនេះបាទលេងជង្គង់មកដូចគ្នាបាទកីឡាករបរទេសរូបនេះបាទក៏ធ្វើបានល្អដែរបាទសម្រាប់ការជួបបាទជាមួយនឹងកីឡាករអគុណខ្មែរកន្លងមកកែងបាត់ឆ្វេងរបស់ឡុងសំណាងធាក់មួយជើងថែមទៀតបាទអូម៉ាព្យាយាមបិទឡុងសំណាងដាក់ចូលធាក់ស្ដាំមើលទៅយ៉ាងមិនចេះតបស្ដាំបាទតបស្ដាំរបស់ឡុងសំណាងធាក់ស្ដាំរបស់ឡុងសំណាងធាក់ស្ដាំបបសមួយរបស់ឡុងសំណាងកែងបាត់ស្ដាំរបស់ឡុងសំណាងអូហូយបាទញាក់សាច់តែម្ដងជុំគុំរបស់ឡុងសំណាងបន្តែទៀតអូម៉ានៅចង់ទុនហើយបាទឡុងសំណាងមិនដាច់បានទេតបស្ដាំរបស់ឡុងសំណាងតបស្ដាំរបស់ឡុងសំណាងអាយ៉ាអាយ៉ាបាទ ទាត់ឆ្វេងសងរបស់អូម៉ាអូម៉ាវាយស្ដាំអូម៉ាទាត់ស្ដាំអូម៉ាវាយស្ដាំតែទៀតទួនទួនលើឡុងសំណាងវិញបាទឡុងសំណាងដល់ចូលទាត់ជើងក្រោមឡុងសំណាងបាទស្រេកែងឲ្យត្រង់នេះកែងទេអត់ទេបាទក្រក់ជាប់គ្រាជាប់បញ្ញាកដាលបំបែកបន្តការប្រកួតចំទឹកទី2ហើយទាត់ស្ដាំរបស់ឡុងសំណាងបន្ថែមទៀតបាទឡុងសំណាងដល់ចូលឆ្លត់អាយ៉ាបាទយាជើងដកវិញទាត់ឆ្វេងរបស់ឡុងសំណាងទាត់ឆ្វេងថែមរបស់ឡុងសំណាងធាក់ស្ដាំរបស់ឡុងសំណាងកាក់អត់ទេបាទវាយឆ្វេងទាត់ស្ដាំរបស់ឡុងសំណាងអូម៉ាអត់តន់សងវិញទេបាទទាត់ស្ដាំឆ្វេងរបស់ឡុងសំណាងបាទអូម៉ាចំកៀងអូម៉ាចំកៀងរកកន្លែងចូលអត់ឃើញឡុងសំណាងវាយឆ្វេងទាត់ស្ដាំឡុងសំណាងទាត់ស្ដាំវាយស្ដាំឆ្វេងទាត់ស្ដាំរបស់ឡុងសំណាងអូយបាទធាក់ស្ដាំរបស់ឡុងសំណាងបន្តទៀតអូម៉ាទឹកទី2នេះអត់សូវបានចេញទេបាទចេញបានដើមទឹកបាទលេងជង្គង់របស់ជាមួយនឹងឡុងសំណាងអញ្ញាកដាលបំបីបាទអស់ពេលល្មមបាទទឹកទី2ខ្លាំងខ្លាំងដល់ឡុងសំណាងមួយមកបាទបងប្អូនយើងគ្រប់គ្រងឡុងសំណាងខ្លាំងណាស់បាទអរគុណបាទសម្រាប់ការគ្រប់គ្រងដល់កីឡាករគុណខ្មែររបស់យើងបាទមួយជើងមួយជើងបាទមួយជង្គង់មួយជង្គង់របស់ឡុងសំណាងបាទឆ្ងាញ់ជក់ចិត្តបាទដូចកេងស្វើងចឹងបាទនេះអូបាទកណ្ដាប់ដៃកត់ស្ដាំអាយ៉ាបាទវាយស្ដាំរបស់អូម៉ាម៉ាហៀអូម៉ាម៉ាហៀទឹកទី2មិនមិនទៅអត់ទៅឃើញឌឺណែបាទជង្គង់ឆ្វេងរបស់អូម៉ាកាញ់បត់ឆ្វេងរបស់ឡុងសំណាងនៅញញឹមស្រស់បាទសម្រាប់អូម៉ាអូម៉ានេះរឹងណាស់បាទមិនងាយទៅណាទេបាទវាយស្ដាំបាទកណ្ដាប់ដៃរបស់មួយចឹងបាទម៉ាត់ឆ្វេងរបស់ឡុងសំណាងធាក់ស្ដាំរបស់ឡុងសំណាងចាប់កាច់គ្រាបាទជង្គង់របស់ឡុងសំណាងជង្គង់របស់ឡុងសំណាងអញ្ញាកដាលបំបីបាទបន្តការប្រកួតទៀតបាទធាក់ស្ដាំរបស់ឡុងសំណាងដើរចូលអាយ៉ាបាទបំរុងចេញកែងតែខ្ទាស់ជាប់ដើរចូលត្រង់នេះបាទចង់លេងកែងដែរបាទយ៉ាងណាសម្រាប់អូម៉ាណែបាទសំណាងបាទរត់តែឲ្យឡង់ចេញកែងតែមិនទាន់មានឱកាសល្អអាយ៉ូយនេះចូលមួយហើយបាទទាត់ស្ដាំរបស់ឡុងសំណាងបន្តែទៀតជើងក្រោមអូយបាទឡុងសំណាងលេងមែនតើបាទអត់លេងលេងលេងទេបាទម៉ាត់ឆ្វេងរបស់ឡុងសំណាងអូម៉ាដល់ពេលអញ្ចឹងបាទបាទប្រកួតបន្តទៀតយ៉ាបកដៃហៅឡុងសំណាងដើរចូលទៀតតោះឡុងសំណាងដើរចូលបាទតោះខាងណាចូលក៏បានសំលេងមួយទេបងប្អូនអូបាទនេះបាទតស្ដាំរបស់ឡុងសំណាងបាទហៅដើរចូលឥឡូវដើរចូលហើយវាយស្ដាំរបស់ឡុងសំណាងវាយស្ដាំសងបាទពីអូម៉ាបាទនេះដែលលោកគឹមសងអាសានិយាយថាល្អប៉ះស្អាតណាបាទណែណែណែអូយបាទមើលបាទរាដាក់ចូលទាត់ឆ្វេងបាទរបស់បង្គោលខៀវអូម៉ាកីឡាករបេសិកបាទធ្លាប់ជួបកីឡាករផ្សេងផ្សេងបាទគឺអឺបាទគាត់ធ្លាប់ផ្ដួលបានតែប៉ះឡុងសំណាងមិនស៊ីផយទេបាទឡុងសំណាងគេល្អនេះបាទដាក់ចូលទាត់ស្ដាំរបស់ឡុងសំណាងទាត់ឆ្វេងរបស់ឡុងសំណាងទាត់ស្ដាំរបស់ឡុងសំណាងបាទអូម៉ាអូម៉ាអត់ទាត់ចេញទេបាទជង្គង់ឆ្វេងរបស់អូម៉ាយ៉ាបាទអូម៉ាចេញមួយមួយច្បាស់ដែរហ្នឹងបាទតិចតិចតិចចាប់របស់អូម៉ាវិញបាទ ចាប់ទឹកទី3 ចាប់ទឹកទី3ទៅហើយបាទជក់ចិត្តមែនតើនៅតែមិនអាចផ្ដួលគូប្រកួតបានបាទសម្រាប់គូនេះបាទពេញ3ទឹកហូឲ្យឡុងសំណាងមួយបងប្អូនបាទបងប្អូនឡាហូហូឡើងស្អកកហើយបាទបាទវាយហើយបាទអោបគ្នាបាទមិត្តភាពបាទគុណខ្មែរជាមួយនឹង Basic បាទអូម៉ានេះគេល្អដែរបាទបើមិនល្អគឺមិនផ្គូកងបាទជួបជាមួយនឹងឡុងសំណាងទេដោយសារតែធ្លាប់ឈ្នះបាទកីឡាករគុណខ្មែររបស់យើងប្រមាណរូបដែរអញ្ចឹងមកឲ្យជួបឡុងសំណាងបាទយើងមើលរូបភាពយឺតបាទកីឡាករឡុងសំណាងបាទចេញកែងទឹកទី3មិញមិញបាទចំប្លង់ល្អមែនទែនបាទមួយកែងបាទទៅលើអូម៉ាប៉ុន្តែមិនបង្កស្នាមរបួសទេបាទ ខៀវឬក៏ក្រហមបងប្អូនខៀវក្រហមបាទខ្ញុំឮមានខៀវខ្លះទៀតបាទ តោះឥឡូវបាទជួបលោកស៊ីថនរដ្ឋាននិងលោកគឹមសងបាទ បើខ្ញុំខ្ញុំសួរចេះវិញឡុងសំណាងយក2លានពី Ganzberg បានឬអត់បាទ បាទអូណោះបាទឡុងសំណាងឆ្លៀតទៅ បាទអបអរជាមួយ fan បាទបាទមែនទេទៅក៏ទៅសើដល់អ្នកទាំងពីរពិសេសបកគលខៀវបាទគេហៅថាមកប្រកួតអស់ពីចិត្តអស់ពីថ្លើមនិយាយទៅគាត់ចង់ឈ្នះបាទ បាទឥឡូវនេះលទ្ធផលមកដល់ដៃខ្ញុំហើយពេញបែកទឹកចៅក្រមទាំង5រូបបានផ្ដល់ការឈ្នះចាញ់ដោយឯកច្ឆន្ទជ័យជំនះបានទៅលើបង្គោលបង្គោលក្រហ